សួស anyway, ្តីបងប្អូនអោកគ្នាស្វាគមន៍មកកានឆាណែលរៀន network ថ្ងៃនេះយើងមាន topic មួយទៀតតកតនោះ VRP ណាអញ្ចឹង VRP ហ្នឹងមកពាក្យថា virtual router redundancy protocol អញ្ចឹងវាជា protocol មួយដែល provide redundancy ក្នុងករណីដែលមាន router មួយ down គឺ network របស់យើងនៅដំណើរការធម្មតាដែរធម្មតាណា ហើយយេទូទៅនៅក្នុង network របស់យើងយើងមាន gateway តែមួយទេអញ្ចឹងក្នុងករណីដែល network របស់យើងមាន gateway នឹង down ធ្វើឲ្យ network របស់យើងទាំងមូនហ្នឹងអាចអាចឡើងទៅ internet រួចទេអញ្ចឹងដើម្បី redundancy gateway គឺយើងអាចប្រើនៅ protocol មួយហៅថា virtual router redundancy protocol អញ្ចឹង Mikrotik ក៏ support protocol ហ្នឹងដែរហើយនៅក្នុងលំដាប់នេះ គឺយើងនឹងធ្វើ VRP ទៅលើ router 2 O1 ហើយដល់ O2 អញ្ចឹង O1 ដាក់តួនាទីជា active មានថា traffic ចេញទៅខាងខែទាំងផងគឺឆ្លងតាម gateway O1 ប៉ុន្តែក្នុងករណីដែល O1 down មានថា traffic របស់យើងនឹងរត់ចេញតាម O2 ណាហើយយើងឃើញថា interrupt connection គឺមានតិចតួចបំផុតអញ្ចឹង នេះវាជា protocol ជួយយើងច្រើនមែនតើអូខេឥឡូវយើងចាប់ផ្ដើមទៅខនមើល configuration ទាំងអស់គ្នានេះគឺលើ router ទី1ហើយជំមាន configure LAN WAN ហើយហើយហើយ interface របស់ខ្ញុំបានភ្ជាប់តាម diagram ហ្នឹង port លេខ1ទៅកាត់ WAN ទៅកាត់ ISP port លេខ2សម្រាប់ប្រើក្នុង LAN របស់យើងហើយសម្រាប់ WAN port <Nimit> គឺយើងមាន IP ហើយហើយហើយយើងអាច connect ទៅកាន់ internet បានអូខេនេះអញ្ចឹង router ទី1អាច assign ទៅកាន់ internet បានហើយប៉ុន្តែនៅសល់តែ LAN គឺយើងអត់ទាន់បាន assign IP address ទេណាយើងមានតែ WAN ទេអូខេឥឡូវចាប់ផ្ដើមបងប្អូនយើងចាប់ផ្ដើម configure VRP នៅលើ router ទី1ហើយឲ្យវាដើរតួនាទីធ្វើជា active អញ្ចឹងយើងចូល interface របស់យើង ហើយយើងមើលនៅកន្លែងនេះគឺមានដាក់ថា VOP អូខេបាទ VOP ឬក៏យើងចូល interface នេះយើងអាចចុចមកយើងរើសយក VOP នេះមកគ្រប់បានអូខេអញ្ចឹងយើងរើសយក VOP យើង create interface មួយបាទឧទាហរណ៍យើងដាក់ VOP lab ដល់ខ្ញុំទៅបាទបន្តមកទៀតយើងចុចលើ tab VOP នេះ យ so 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 ើងមើល VR PID ដូចជា group អញ្ចឹងក្រុមក្រុមនេះឬក៏ ID នេះត្រូវតែដូចគ្នាណាអញ្ចឹងរវាង router ទី1ទី2ថើងតែប្រាយក្រុមដូចគ្នាឧទាហរណ៍ខ្ញុំតាក់ថាក្រុមលេខ10 priority priority នេះ default វា100អញ្ចឹង priority កាន់ធម្មវានៅដើរតួលទីធ្វើជា active ឥឡូវខ្ញុំកែពី default 100ទៅជា200បាទហើយ apply អូខេ អញ្ចឹងយើងបាន VRP interface មួយបាទវាឃើញពណ៌ក្រហមចេះដែលសារយើងអត់តាត់បានរើសប៉ុន្តែកន្លែងនេះខ្ញុំចង់ឲ្យយើងឆែកមើលបន្តិចណាចាប់អារម្មណ៍បន្តិចអញ្ចឹងកន្លែង VRP នេះគឺយើងអាចត្រូវរើសយក port WAN នេះយើងត្រូវដូរមកដាក់ថា LAN ពីព្រោះ port LAN នេះយើងកនិចមកកាន់ local network របស់យើងនេះអញ្ចឹង port ដែលយើងប្រើ VRP នេះគឺយើងត្រូវយក port លេខ2នេះណា port 2 LAN របស់យើងនេះបាទ សាទិធណាអញ្ចឹងសម្រាប់ VRP របស់យើងកន្លែង interface នេះគឺយើងត្រូវរើសយក port port LAN ហើយយើងចង់ធ្វើ web យើងត្រូវរើសយក port web តែក្នុងករណីនេះគឺខ្ញុំធ្វើតែនៅលើ port port LAN របស់យើងទេអូខេបន្តមកទៀតយើងចូល IP address អញ្ចឹងយើង assign IP ជា virtual IP សម្រាប់ VRP របស់យើង ចឹងនៅក្នុងនេះខ្ញុំប្រើ IP 192.168.1.254ខ្ញុំរកយក VRP LAN ឲ្យដាក់ IP 192.168.1.254ឲ្យបាទ Fly OK របស់ reset យករបស់ដាក់ IP សម្រាប់ LAN ណានេះគឺរបស់ physical internet លេខ2សម្រាប់ router ទី1របស់យើងអញ្ចឹងខ្ញុំដាក់192.168.1.1/24បាទនេះគឺជា real ip ដែលយើងប្រើទៅលើ hotland របស់យើងបាទអូខេអញ្ចឹង1.1នេះគឺនៅលើ physical port port លេខ2បាទ port លេខ2គឺនៅលើ port នេះ nha ta lu phor ni chab nai AVRP ni keu jeung pva 0.259 okay laeu jeung bat tver na le router ti muoy hai hai laeu jeung choul ba mver le router ti pi ba jeung router ti pi ot khok khnie te ba yeum mien port wan hai router ni ko aach kanat te kan internet ban doek khnie laeu khnyom test mver laeu khnyom saak ping te kan internet doek khnie ចឹងដាក់ដូចគ្នាណាហើយយើងចាប់ដាក់ខត picker vrp នៅលើ router ទី2ណានេះគឺ router ទី2ចឹងយើងចូល interface របស់យើងហើយចូល vrp យើង add មួយមកហើយខាងនេះខ្ញុំដាក់ឈ្មោះថា lan ដូចគ្នា vrp យើង interface របស់យើងគឺលើ router ទី2នេះគឺ port នេះគឺ port លេខ2 lan group group មិនគឺយើងបើលេខ10ណាយើងបើលេខ10ហើយ priority ខ្ញុំ default គឺ100បាទហើយ apply okay បន្ទាប់មកទៀតខ្ញុំចូល IP address add IP អញ្ចឹងសម្រាប់ VRP LAN IP របស់យើងគឺយើងបើជា virtual IP 192.168.1.254 ហើយ IP uh, virtual 254នេះយើងយកមកធ្វើជា gateway សម្រាប់ PC ដែលស្ថិតក្នុង LAN របស់យើង apply okay អញ្ចឹង192ជាជា IP សម្រាប់ port 2នេះ168 .1.2/24 អញ្ចឹង IP នេះគឺប្រើសម្រាប់ assign នៅលើ physical interface port 2នេះហើយយើងរើសយក port 2

គេដ so so ាក់ថ to... user... okay. so uh, ា main running master មានន័យថាឥឡូវនេះ router ទី1របស់យើងកំពុងតែដំណើរការដាក់តួលេខទីធ្វើជា master មានន័យថាស្មើនឹង active ចំណែកឯ router ទី2របស់យើងហ្នឹងណាវាដាក់តួលេខទីធ្វើជា backup មានន័យថាដល់តែ router ទី1 down បាន router ទៅ router ទី2នេះដាក់តួលេខទីចំណុះធ្វើជា router ទី1អូខេឥឡូវយើងបាន configure hot standby

ត <g plane. g sharing> ោះបង gateway gateway របស់យើងគឺ192.168.1.254អញ្ចឹង254នេះជា virtual ip មានថាជា gateway ណាហើយទីឆែកមើលមាន ip ទៀតអូខេអញ្ចឹងយើងបាទ assign ip 192 168 1.10បន្ទាប់មកទៀតយើងអាច assign dns ដើម្បីអឺចូលអ៊ីនធឺណិតអញ្ចឹង

ជា4ណាអូខេដកទីបើហើយយើងពេញមើលអញ្ចឹងឥឡូវដោយសារតែ router ទី1វាកំពុងដំណើរការតួនេះធ្វើជា active ណាធ្វើជា active អញ្ចឹងម៉េចមិនបើយើងបិទ router ទី2ក៏អត់មានបញ្ហាទេឥឡូវខ្ញុំបិទ but router ទី1ដើម្បីឲ្យ traffic របស់យើងរੂកទៅតាមផ្លូវទៅនេះអញ្ចឹងខ្ញុំ right click ខ្ញុំ stop router ទី1របស់ខ្ញុំឃើញអញ្ចឹងពេលទៅ stop បែបជាងឃើញណាការ log in ចូល router ទី1របស់ខ្ញុំដាច់ប៉ុន្តែ ping របស់ខ្ញុំឃើញ disconnect តែណាអូខេឥឡូវខ្ញុំ ping ទៅកាន់ internet វិញ ping .1 .1 ណា -t តើអានេះយើងត្រូវការអ៊ីនធឺណិតដែរមានន័យថាឥឡូវ traffic របស់យើងនេះណា traffic របស់នេះចេញតាម router ទី2អូខេឥឡូវខ្ញុំមកបើក start router ទី1វិញចាំមើលខ្ញុំបើក router ទី1បាទ Okay, nhưng cần ờ cách chắc của chúng tôi thì mà okay, chộ vào mình nha. Và hãy nhìn router thứ nhất right. của chúng tôi. Đặt tủ thứ hai thôi chứ uh, running master. Ở đó traphic rota router thứ nhất hãy nhìn connection trong trong plan của chúng tôi có đặng này ping giọt lộ. Hãy យើងមើលនេះគឺជួយយើងមែនតើតែបើទោះបីជារាល់ត្រឹមទី1 down ប្លោយគឺ user ក្នុង network បោះចឹងក៏នៅតែប្រើបានបាទខ្ញុំអាច test នៅលើ PC ទី5មួយទៀតបាទ PC ទី5 អញ uh, ch ្ច ch ឹង ch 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 IP 192.168.1.11/24 Gateway គឺ192.168.1.254ហ ch ើយอันនេះគឺ1.11ណា PC នេះហើយ IP DNS 1.1.1.1 hinter ហ me ើយយើងអាច ping ទៅកាន់ internet បានហើយហ៎ចឹងមិញឯថាដល់លឿរ៉ោតទ័រទាំងពីរនេះខ្ញុំបានធ្វើ NAT ឲ្យរួចរាល់ហើយណាបានអាចចេញទៅគេបានឥឡូវយើង ping ទៅ domain តាមណា ping google.com ហើយចឹងយើង ping ទៅ domain google.com ហើយឥឡូវនេះដល់យើងបែកមើលរ៉ោតទ័ររបស់យើងប៉ះរ៉ោតទ័រនេះរ៉ោតទ័រទី2ដើរតួនាទីជា backup ទេអញ្ចឹងយើងឃើញថាអត់មាន traffic ចេញតើទេឥឡូវខ្ញុំយករ៉ោតទ័រទី1ទី1ហ្នឹងទី1នេះអញ្ចឹងរ៉ោតទ័រទី1របស់ខ្ញុំនេះណាវា running ជា master ណាបាទ running ហើយ master មានន័យថាវាតើតួអង្គទីធ្វើជា active អញ្ចឹង traffic កំពុងតែចេញចេញតាមហ្នឹងណាចេញតាមហ្នឹងយើងអាចប្រើ trace route ទៅយើងនឹងឃើញ traffic ចេញតាមហ្នឹងព្រោះអញ្ចឹងដើម្បី verify ថាតើ traffic របស់យើងចេញតាម router ទី1ឬ router ទី2យើងអាច trace route បានអញ្ចឹងនៅក្នុង virtual pc នេះគឺយើងអាចប្រើ command មួយគឺ trace ណា trace trace បាទអញ្ចឹងយើង trace

ចឹងពេលដែលវាដំណើរការមកចឹងពេលយើង trace ម្ដងទៀតវាប្រកាសជារុញតាមរ៉ោតទ័រទី1រ៉ោតទ័រទី1របស់យើង1.1រ៉ោតទ័រទី2 1.2បាទឥឡូវយើង trace បាទ trace តើ IP តើណាបាទនេះនៅ1.2តើណា1.2តើណាមានថាវាតែចេញតាមរ៉ោតទ័រទី2ចឹងនៅពេលដែល state to ពីពីរ៉ោតទ័រទី2មករ៉ោតទ័រទី1ចឹងយើង 3ទៅគេប្រកាសទីឃើញហើយតើទី6អូខេឃើញហ្នឹងឥឡូវនេះគឺ router ទី1ដាក់ទូនទីធ្វើជា master ហើយ running អញ្ចឹងវាថាវា active អញ្ចឹង traffic របស់យើងចេញតាមហ្នឹងវិញដែរបាទអញ្ចឹងសម្រាប់ lab នេះគឺសន្មតថាចាប់ប៉ុណ្ណឹងយើងនឹងតឬក៏ជួបគ្នានៅ video ហើយនឹង lab ក្រោយៗទៀតណាអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ subscribe ហើយសូមចុច subscribe ហើយចុចកណ្ដាសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតដាក់សូមអរគុណ